បាត់មកហើយបាត់មកហើយមួយណាមួយណាឡាយមកហើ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 យអូយ៉ាងទៅបងផងមកទៅទៅយកវាសបងតបងបងមកវាយកមកកាចាំមកវិញអើយអញតោះគូអើយចូលមកអត់អីទេធ្វើអីទេដល់ស្លេកទេមាត់ឡើងស្លេកទេស្លេកទេខាងមើលឃើញមែនអ្នកគុំឯងបងណាដាក់មកធួអូឡើងស្លេកឯងមុខដកមកសបយោចូលមកដល់ទួហើយខ្ញុំជឿខ្ញុំជឿមិនបាច់ទេតែងួតដែរហើយបដាសួរយកទៅហុលឡើងទៅទេបងៗមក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 ប
ទៅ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 ฟังบ้านน่ะทุกคนใส่เนี่ยเออบ้านแดดนี่อยู่ดัวแกไปดอล่าไงตังค์ไงโอ๊ยบ้าเป็นแม้แต่ในชุดนี่คือชุดลองไซส์ถ้ากำลังสมัครกิจบ้าให้ผมចង់មកគាត់ខ្លួនឯងបាទហើយព្រមចង់វិលដបោដល់ខ្លួនឯងអញ្ចឹងគេស្វាយទេបើថាគេចាប់បានបាទជាក់ស្ដែងចាប់បានម្ដងនឹងអាទួយបាទនេះគេវាយតែវាយតិចតួចបាទប្រមែតានិជនទីក្រុងនេះមានត្រីដែលចាក់នៃចាប់បានធ្វើដងសៃម្នាក់បាទក្នុងចំណោមបាក់ពួក2នាក់ដែលធ្វើសកម្មភាពឡើងលើប្រព័ន្ធផ្ទះប្រជាពលរដ្ឋប្រិមត្តដែលស្ថិតនៅភូមិដើមព្រីងដែលស្ថិតក្នុងសង្កាត់ច្បារអំពៅទី2ខណ្ឌបាអំពៅរាជធានីភ្នំពេញតាមដងបាទបាទហើយកំពុងធ្វើដំណើរទៅកាន់សាក់សួរបន្តនៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលច្បាប់ទៅមកហ៎ទៅទៅធំអ่ะបងនេះបងហើយឈប់ណាស់ឈប់ព្រមណាស់បាច់ឡានបាទប្រិមត្តនជនបាទពីជាជនងសៃដែលត្រូវសមត្ថកិច្ចគាត់ខ្លួនបានបាទយកមកដល់ផងនគរបាលរដ្ឋបាលច្បារអំពៅទី2ឲ្យដើម្បីសាក់សួរបន្ថែមទៀតប្រិមត្តសាក់បាទប្រិមត្តនិជនណៃកំពុងតាមដានការផ្សាយផ្ទាល់របស់ភ្នាក់ងារសារព័ត៌មាន Fox News Media ដែលជាករណីដែលជាករណីចាប់បានជនឡងសាយម្នាក់ដែលឡើងលើដបោផ្ទះរបស់ប្រជាពលរដ្ឋដែលនៅភូមិដើមព្រីងបានសង្កាត់ច្បារអំពៅទី2ខណ្ឌច្បារអំពៅរាជធានីភ្នំពេញឥឡូវត្រូវបានចាប់បានយកមកគាត់ខ្លួនយកមកកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលច្បារអំពៅទី2ហើយបាទអរគុណមែនទេហើយគឺអត់ទាន់បានរួចអីទេគឺតាមព័ត៌មានប្រិមត្តអរគុណប្រិយទេនជននៃព័ត៌មានបន្ថែមក្រុមការអាប់ដេតជូនបន្តទៅលើ page និង website របស់ Fox News វត្តមានរបស់ខ្ញុំបានលីដានសូមអរគុណសូមជម្រាបលា